chụp ở ông xem mình nít kia lực thì phẩm án ấy mỗi đại thằng nghiệm bàn chụp chụp nhé lực thì đảm bà nên lực thì đạp ấy phụ nhầm chụp hàng crom mà nì về dụ chân bà đạp thì đạp đường đắng rồi nè bà ở côn đó mùi mùi thằng ở khnì đại phật đó kịch dụ ở trong bà tài tài chụp sinh nè sinh nào cho mùi hay tài nè bàn score hay đạp cho nó nè mơ bởi chân kết tới chuyện bày rồi nè nè bà hay tranh thơ lý đỏ hay sơ tờ nạ chục chây bà hay chân nà mít nè nà kia nà tầm náng bà quát chì tay tạc rù nà nghiên hồi này bà chân nô ăn tì bà mái lạ cú còn phần ô bà lời quạt làng làng thông dân năng tí đấy bà nè ca thông dân kia mà thả lá ăn trả thuyếm bà ok hãy nhóm xong nay nóm luôn tích nhóm được cùng mình lý bà hai được cùng vay sửa chiêng nè bà đây quạt được cùng sửa thiệt lý quạt chia nội dụ choan khu hàng prat vật ca từ tế hay quạt được cùng chân thát đại chung nội ca nhóm toán hay được cùng pirom đại kia chung nội ca toán hay được cùng vara đại chia pratacha bà ទីប្រឹក្សាប្រចាំក្រុមហ៊ុនហើយលោកគ្រូម៉ៃអនុប្រធានសម្រាប់អន្តរជាតិប្រព័ន្ធអន្តរជាតិទូទៅហើយម៉ាដាមយ៉ាណាបាទគាត់ជាប្រធានអនុប្រធានប្រចាំវិទ្យាសាលារៀនអន្តរជាតិទូទៅបាទហើយមានលោកគ្រូរៀមច្បងជំនាញខាងអូតូក្រាហ្វីបាទហើយបើរឿងសាមកុក ดูไว้จังเย่ปีช่วยในสนามมุกดอกโขยคือจำเนียงประวัติศาสตร์ขมายประวัติศาสตร์อันตรายอันตรายมาเหมือนยีเลยเนี่ยนะบาดก่อนหน้าท่าสกขมายน่ะเจ๊เฉินกับตายบ้านจุดตะเพอให้น่ะกี่เพออาศัยบ้านเจ๊ไอ้ลูกกูก็เจ๊เฉินแม่บาดโอเคขโมยไอ้นายนอมคล้วนยมมาสมกัดที่สั้นไงที่ประมาณลูก ไปเปล่ามาให้ชนะนี้มีนเซอร์อันตรายทวีปได้อะไรเมื่อสมลึกไหนมาเอ้ยจับยูจับใครก็ได้เอาแต่เซอร์ใบเนี้ยเนี่ยโอ้เนี่ยลึกได้ลึกอ่ะพอดพุ่ยกลมเอียนนั่นไงใบเนี้ยให้บูนตั้งลึกกูเทียนมารอชนะมีนใบแต่บูนมาโอเคเจนกู ฮัลโหลมุนจับดำส่งตัวนะคือสามัญของเพียบคือจีเพียบโจกใจผมพอได้นะนั่งไงจังเป็นนั่งไอ้เยอะเลยคุณนะบ้าทรงกรบอบญาบุญจับดิดกุฎมินลีทรงกรบลูกครูเนี่ยครูในจิตการต้องนั่งอังประชุมถึงมูลจิตกรบครูเนียมประเทศประทุยยุบชน ได้เราจะรวมขนมการพีในเวียยุบจนอาศัยในหนึ่งจุดปนเลยที่สายบุญชนะปีปอนด์ปนนี้จำปาส่งพลายนอกรดอลลูกครูในครูถึงออกได้บ้านจำนายเปิลดอมเมียยักอาณาญาติเอากรมประตูในเวียยุบจนจำปาโจชูสำนักการกู้ซ้อมก็โดยเชียดำใบตัวบ้านอาณาสัตว์ดอกปงปุ๊บปีลูกครูในครูถึงออกนี่โอกาสนี้จำปาส่งกรุบจำเรียบจูนลูกครูในครูถึงออก ฟองได้ทายุบจนจำนวนมาเพย์ประมูลเนี่ยเราบานเชิญดาวอีกส่วนอบรมเอาเฟอร์จีดำนางประตูในเวียยุบจนกัมพูชีได้นึงเต้าแต่โจรวมในเวียยุบจนอาเซียนในเลือกตีสายสะบุญตามบรรดาประเทศอาเซียนหนึ่งญี่ปุ่นกัมพูชีนี่หนึ่งประตูนองระยะเปิลห้าสิบปีทั้งไงจับปีทั้งไงตีมาเพย์ใบใครต่อลาโรดาวทั้งไงตีดับใบใครธนูชนะปีปอนด์ปีกัมพูชีในเวียยุบจนอาเซียนในญี่ปุ่นเราบานบังการล้างโดยชนะมาปี กรรมธีเนเวียยุบจนอาเซียนคะแนนญี่ปุ่นเราบานบังการล้างโดยชนะมาปอนปมบุญโดยจัดสมบูรณ์ตามสกัดได้แผนการรวมระบบริรัฐบาลญี่ปุ่นหนึ่งสมาชิกสถาปนิกอาเซียนต่างๆรวมเมียนอินโดนีเซียมาเลเซียสังหาบริฟิลิปปินส์หนึ่งไทยกรรมธีนี้เมียนโกลมนองสำคัญขั้นโดยจีบังการมัตเตเพียบสามปีเพียบหนึ่งการหยุดจลคะแนนระเวียงญี่ปุ่นอาเซียนหนึ่งหยุดจลญี่ปุ่น
lơ cầm pô smart day nay kẹt sạp bọt bát ca ăn rạ chiết nâng cùng rừng test nạt tiền rồi bỏ dù bị chốn lơ kẹt ca đầm bon nâng bị phục lộc tam dạy cam thì nít dù bị chốn nâng ải vọt luôn ấy bằng cách bằng đan chậm nẹt thầm nong chỉ mùi mật phe ở phục một đài thó nâng cùng rừng phep chậm nẹt được nón đầm bay rùm chậm nay có sáng nâng ải vọt sang cùng chiết dù bị chốn chậm luôn bay rồi sam sập nẹt một pi đầm mùi bát tê rùm miền asean nâng chụp bốn nâng trâu rùm nơi thôi ca rùm khnien nội lơ nỉ vía đài thôi đầm nai chòng cắt moha sầm một pacific đam bay sắc xa xoay nhol nâng bằng hai và bật thò bật tê bọc luôn đào dụ chôn một pi bật tê đặt tì dụ chôn nâng ao nâng trâu cho rùm không cam thì bị phe xa tia sanh cạnh sắc xa nội tam sạp bắn ca cho rùm ca cho chuột sầm đành ca cú xóm chỉ mùi thân hạ đặc nón nội tam bản đa bật tê đài nỉ vía cho sầm chọt ca rùm nơi chỉ mùi crom cru xa phục mật đài thò nội tam bản đa bật tê tầng núp rùm tiếng sạc cam phe bị chán tiếng nội lơ nỉ vía nâng nội không bật tê đài nỉ vía cho sầm chọt bát xôm group chúng tôi chung lực lượng ông chung phong đại tha chnam ni nếu về nâng chân thời đầm nào pi bờ tây chụp bốn một chỗ sầm chót nơi cổng phải xoay giặt cổng bờ sen nụ hãy đào bên nuôi dụng bên chân đằng ao chấm luôn bay rồi sang sầm nẹt dân nâng thời đầm nào tam chân chân họ đầm bay một thì cổng cổng bính hơi còn nâng tu ban ca đại nhát pi sầm đại kẹm ha sơn nam để cho hôn sáng ao bờ tây phu đằng ao chấm luôn bay rồi sang sầm nẹt cho chua sầm đại ca cố xóm nơi thay thì đọc môi khai về giá cho năm vị bọn đọc phẩm phì còn to phì ta sẽ nạc cách nơi thì công phụng bình hơi dùng cho đừng có nâng phương đồng nào tam cặp bao đã đáy từ bà tay thay hay tranh phì bà tay thay gặp ba lần từ bà tên đồn gì tranh phì bà tên đồn gì bà tay trong cái cư bà tay mà là gì tranh phì bà tay mà là gì gặp ba lần phương đồng nào từ bà tay chụp bốn nằm bay và chọc cam thi nơi tình huynh và chi tiết mình chọc nhưng mà xôm group chun po lục nghe chưa cả nâng âm bổ sung từng mô từ ban sọc phép lo sọc đáy sọc phép mà con nâng chay chun đẹp lục bay về liền học quân tràn bàn chun làm đi được tràn nữa tràn này sam sọc bay họ đón còn mau bẹ cả đà tầm nàng ấy chẳng tới có thể chụp hàng thiệt vô cầm thì tràn chẳng ở bên bề màu chẳng ở chẳng có chạy kia màu và làm đi bàn màu chẳng ở nè ออกคนชราจิกิตยูได้ทาคังกรมมวยมวยไทยแต่ปรลักษ์เอาขยมหนึ่งกรมการเงียโจรวมดับใบสไฟยูรุ่มปีมวยมวยให้เรียงรอชนะได้จิเลือกที่ดาวพายจังวิจิเรื่องมวยได้ปวกยมซ้อมหนังกาบานจูบจังยมสังคมทาชื่อเจตาเนกาจูบมาดองไปให้จิมินจนดสำคัญคลาดได้ขมวยตัวบ้านดำไปอยู่ตืออ่านในวัดเราไปยังบ้านเธอตำนาจูบจุ่มคนหนึ่งจังนะบ้านยมกระทาขมวยในขนมโปรแกรมนี้เสร็จเนี่ยปุกไก่เนี่ยขยายทาลิทโลในขนมสังคมอยู่แบบจุนได้หนังคลายใจอยู่แบบปัญญาวันปัญญาวันในวันนักก็ประตามยมดังขมวยได้บ้านจับนักน้องโปรแกรมนี้เพื่อชรานคลายตัวจีไม่ดักน้อมนักน้องตามกรมพนตามองกาตามสถาบันเนียเนียให้กรมรอเคยปราใจนะบาทให้มันตรมแต่คลายตัวจีเนี่ยดักน้อมเต้ก่อปัญไตเกียนเนี่ยเล็กโลนักน้องวัวซับตำนางเอากรมเซมเซมได้ทัวเอาอยู่กับจนที่ชรานเมื่อมาขโมยพวยต้องอ้อจีเนี่ยกรมรูจังปีดาวมอการยังจูบชั่นนำตะบงยำอันใหญ่ทาพิจารณ์ยังหาใบดุจีตามสายยะจารณ์ได้บานมีชั่วโมงมานี่บานปัญไตเหล่านี้ขมุยพิจารณ์เสร็จแต่เนี่ยปุกแกเจ้าสนายให้เนี่ยคอมปรังแปลงเจ้าสนายให้พิจารณ์คือตามสมัติเพียบโคลนเองจังยำสบายจัดปีโป้ดาวเป็นจังยังตำนางเอาศกไม้คือโป้เป็นดาวเนี่ยปัดประกอบคลาหานเฮียนให้เจ็บให้ดังเอาไว้สำคัญจงปูขมุยเปย์ขมุยเฟอร์ดำนาให้ขมุยมุนของเธอดำนาภายจีฮอตนะตามชมดังปีโป้ตีมุยเตอร์จูบเนี่ยดอกเตยฉลาดจีจัดตุ้มจิมตรีให้นางจูบสำดายพองนะตามชมดังรอชนำดำใบโจสมสัวสนาสนาปีมาเตยบอลเซมเซงให้พิจารณ์ขมุยแต่ตัวปาน
ែនភាគច្រើននេះក្មួយទាំងអស់តែងទទួលបាននៅចំណុចសំខាន់អឺដែលពីផ្នែកនីមួយៗតែងតែផ្ដល់ឲ្យប៉ុន្តែអ្វីសំខាន់គឺក្មួយឯងទាំងអស់គ្នាត្រូវតែដឹងខ្លួនឯងយើងជានរណាយើងចង់បានអីយើងនឹងធ្វើអីហើយថ្ងៃក្រោយយើងចង់ខ្លាយទៅជាអឺនរណាឲ្យច្បាស់លាស់អញ្ចឹងណាហើយភាគច្រើនពេលបងប្អូនធ្វើដំណើរទៅអឺខ្ញុំឮថាអឺខ្មែរយើងតែងតែលេចធ្លោហើយអឺល្បីជាងគេគេស្គាល់ជាងគេគេទៅសើជាងគេស្វាហាប់ជាងគេរស់រាយជាងគេហើយអឺតំណាងហាក់បីដូចជាមិនដូចពាក្យគេនិយាយសោះថាប្រទេសខ្មែរគឺប្រទេសដែលមានរឿងច្រើនប្រទេសតូចប្រទេសគេមិនសូវស្គាល់ដល់ពេលយើងចេញទៅវាហាក់បីដូចយើងហ្នឹងអឺ surprise គេមែនតើអឺគេមើលមកយើងកូនខ្មែរហាក់បីដូចជារូបភាពផ្សេងដល់ពេលយើងទៅយើងភាច្រើនយើងអឺស្អាតសង្ហាហើយហ៊ាន brave បាទក្លាហានហើយពោពេញដោយទឹកដមចរិតទាំងអស់នេះដែលជាអត្តសញ្ញាណរបស់កូនខ្មែរយើងតាំងពីរាប់រយពាន់ឆ្នាំមកហើយយើងមានគេហៅថាភាពមឹងម៉ាត់អឺមាំទាំក្លាហានក៏ប៉ុន្តែយើងមានភាពទន់ភ្លន់រស់រាយរាក់ទាក់ដូចជាប្រិយភាពស្ញាមញញឹមហើយនឹងការស្វាគមន៍ភាពរបស់យើងនឹងធ្វើឲ្យទាក់ទាញបរទេសមែនតែនហើយអ្វីទាក់ទាញផងគឺភាពច្រើនអាស្រ័យទៅលើសកម្មភាពពួកយើងហើយពួកយើងភាពច្រើនសូម្បីតែយើងមានជួនកាលកម្មលកោះផ្ទៃក្នុងមែនប៉ុន្តែដល់ពេលយើងចេញទៅក្រៅយើងតែងតែសាមគ្គីភាពគ្នាហាក់បីដូចជាចកឹះមួយបាក់មិនអាចកាច់បាក់បានអញ្ចឹងមិនបាច់មិនអាចកាច់បាក់បានអញ្ចឹងដោយសារយើងយល់អំពីទឹកចិត្តស្រឡាញ់ខ្មែរគ្នាឯងស្នេហាជាតិហើយនិងកិត្តិយសរបស់ប្រទេសជាតិអញ្ចឹងលើកនេះក្រុមក្មួយ29អ្នកហ្នឹងទៅនឹងក៏ដូចជាបងប្អូនរៀមច្បងមុនអញ្ចឹងគឺតំណាងឲ្យកូនខ្មែរយើងហើយយើងត្រូវឲ្យគេដឹងថាប្រទេសខ្មែរយើងគឺសំបីតែឆ្លងកាត់ច្រើនលើសលប់មែនក៏ប៉ុន្តែមិនបាក់ស្មារតីហើយក៏មិនចាញ់ប្រៀបចិត្តខាងហើយក៏មិនមែនប្រជាជនដែលគេហៅថាចាញ់ប្រៀបគេឬក៏ខ្សោយជាងគេនៅក្នុងរូបភាពអីណាមួយដែរយើងត្រូវទៅតំណាងខ្លួនយើងឲ្យគេដឹងថាប្រទេសខ្មែរគឺពោពេញដោយសក្តានុពលប្រទេសខ្មែរពោពេញដោយប្រវត្តិសាស្ត្រពោពេញដោយការអភិវឌ្ឍសូម្បីតែអភិវឌ្ឍខ្លះវាអត់ទាន់បានពេញគ្រប់ជ្រុងជ្រោយប៉ុន្តែវាមានរឿងច្រើនកំពុងតែពុះកញ្ជ្រោងហាក់បីដូចជាសេដ្ឋកិច្ចកូនខ្លាមួយដែលនឹងរីកធំធាត់នៅក្នុងតំបន់ហើយបើយើងនិយាយទៅក្នុងតំបន់អាស៊ានយើងនេះនឹងក្លាយទៅជាសេដ្ឋកិច្ចដ៏ល្បីល្បាញមួយក្នុងពេលឆាប់ឆាប់បើយើងគិតទៅ600លានអ្នកជាងក្នុងប្រហែលជា2025ទៅ35យើងអាចក្លាយទៅជាចូលលដោយ4ណាតាមខ្ញុំដឹង2050បាទអញ្ចឹងបើយើងគិតទៅគឺយើងធំណាបាទធំមែនតែនក្នុងតំបន់នេះដូច្នេះហើយដោយសារយើងមានវប្បធម៌ស្រដៀងគ្នាតំបន់ស្រដៀងគ្នាបានយើងបញ្ចូលគ្នាទៅជាតំបន់អាស៊ីប៉ែកអាគ្នេយ៍ដែលមាន11ប្រទេសដែលបច្ចុប្បន្នជាផ្លូវការ10ប្រទេសបាទនៅអ៊ីស្ទីម័រមួយទៀតដែលនឹងកំពុងតែនឹងក្លាយទៅជាសមាជិកទី11ប៉ុន្តែក្នុងកម្មវិធីនេះគេអត់បញ្ចូលអ៊ីស្ទីម័រទេណាបាទហ្នឹងហើយអ៊ីស្ទីម័រអៃគ្រីចនៅក្រៅគេប៉ុន្តែឥឡូវនេះគឺកំពុងតែមានសក្តានុពលខ្លាំងដែលថាពោពេញដោយរីចម្រើនហើយ very democratic អញ្ចឹងណាហើយលូតលាស់ហើយប្រជាជនតិចសម្បូរទៅដោយ resources natural resources អញ្ចឹងប្រហែលជាយើងមានសមាជិកថ្មីតាមខ្ញុំដឹងក្នុងពេលនេះឆាប់ឆាប់នេះបាទពេលធ្វើដំណើរម្ដងមួយទាំងអស់គ្នាទៅចាំថាការតំណាក់តំណងគ្នាសំខាន់មែនតែនហើយខ្ញុំតែងតែប្រាប់បងប្អូនថាពេលទៅជួបគេម្ដងយើងកុំភ្លេច
ចំណុចគេហៅថាតំណាក់តំណង5នាទី5 minute PR ពជាពលរដ្ឋមួយចំនួនមិនថានៅប្រទេសខ្មែរនៅប្រទេសណាដីទេសបោតាគេហៅថាតក់កហល់មានន័យថាពេលជួបម្ដងម្ដងខ្លាចអត់បានជួបគេហើយខ្លាចអត់បានទៅចាប់ដៃគេហើយអត់បានស្គាល់គេប៉ុន្តែភ្លេចថាយើងនៅពេលច្រើនណាស់52ថ្ងៃនោះដូច្នេះហើយពេលច្រើនណាស់អញ្ចឹងគេហៅថាធ្វើអីក៏ដោយទៅណាក៏ដោយរក្សាអា5នាទី PR 5នាទី PR ហ្នឹងមានន័យថាបើយើងជួបគ្នាយើងលូកដៃមុនណាចាប់ដៃគេ Hello ហើយបើយើងជាកូនខ្មែរយើងតំណាងឲ្យប្រទេសដែលទៅជាមួយគ្នាអញ្ចឹងយើងតែងទៅលើកដៃគ្រប់គេហើយគ្រប់គេបើសិនជាមិត្តភ័ក្តិយើងដឹងហើយត្រឹមនេះណាហើយបើសិនជាចាស់ទុំតំណាងយើងអាចលើកខ្ពស់ហើយពេលនឹងយើងអាចប្រយោគគេបានបើសិនជាគេសួរគ្រប់នឹងវាមានន័យយ៉ាងម៉េចបាទពេលយើងគ្រប់គេហើយណាយើងលើកដៃយើងចាប់គេហើយយើងណែនាំណាខ្ញុំឈ្មោះមេងលីណាបាទហើយតើលោកឈ្មោះអីបាទរីករាយដែលបានស្គាល់យើងចាប់ដៃគ្នាយើងចាប់ឲ្យសុបណាចំបាច់ឲ្យមួមមិនខ្លាំងទេចំបាច់ឲ្យមួមហើយលាក់ឲ្យលឺណាចាប់ឲ្យសុបចំបាច់ឲ្យមួមលាក់ឲ្យលឺចាប់អញ្ចឹងតំណាងភាពក្លាហានមើងម៉ាត់ម៉ត់ចត់មោះមុតម្ចាស់ការទុកចិត្តបានប្រជាពលរដ្ឋមួយចំនួនដែលគាត់អត់បានរៀនសូត្រគាត់នៅតាមជនបទគាត់បាក់ស្បាតគាត់ខ្លាចគាត់អត់ទាំងហ៊ានលើកដៃប៉ះដៃគេផងនេះជាចំណុចខ្សោយមួយដែលគេថាយើងចាញ់ប្រៀបគេបាក់ស្បាតមិនហ៊ានអត់ក្លាហានអត់មោះមុតអត់ពុះពៀទុកចិត្តមិនបានដូច្នេះការចាប់ដៃចាប់ឲ្យបានយូរបន្តិចហើយឲ្យសុបស្បាច់ឲ្យងំម្លាក់ឲ្យលឺបញ្ជាក់នៅភាពក្លាហានហ្នឹងហើយយើងច្នៃពេលនិយាយគ្នាស្គាល់សាវតាគេស្គាល់ឈ្មោះគេស្គាល់មុខគេហើយស្គាល់អត្តចរិត personality គេហើយការនិយាយយើងស្ដាប់គេច្រើនជាងយើងនិយាយបាទយើងស្ដាប់គេយើងដឹងពីគេហើយភ្នែកយើងឌូតតើមើលភ្នែកគេមិនស្លឹងទេឌូតពីព្រោះការឌូតភ្នែកមើលគ្នាព្រោះយើងដឹងថាមនុស្សហ្នឹងមនុស្សយ៉ាងម៉េចទុកចិត្តបានមនុស្សបរិសុទ្ធមនុស្សចិត្តត្រង់មនុស្សល្បិចយើងអាចដឹងប៉ុន្តែសូមបីតែយើងមនុស្សម៉េចក៏ដោយយើងកុំហ្វូនីកុំខ្លាញ់ខ្លាយពីព្រោះភាពខ្លាញ់ខ្លាយចុងក្រោយគឺបោកមុខមកគឺឃើញយ៉ាងអស់អត់យូរទេយូរនឹងឆាប់គឺគង់តែមានដូច្នេះហើយទី1ចាប់ដៃណែនាំខ្លួនហើយស្នេហ៍ស្នាគ្នាស្ដាប់គេស្គាល់គេដឹងសាវតាគេបើអាចទេស្គាល់ម្ដងចាំមួយស្គាល់ម្ដងចាំមួយហើយពេលយើងស្នេហ៍ស្នាគ្នាហើយយើងស្គាល់ចិត្តគ្នាហើយយើងអាច exchange ព័ត៌មានគ្នាទៅវិញទៅមកហើយយើងពេលសន្ទនាហ្នឹងកុំឲ្យមើលទៅនេះមើលទៅនោះកុំឲ្យឃ្លាននឹងការជួបនៅច្រើនមួយគឺមួយសច្ការពេលជួបហើយយើងអាចថាJohnny, it's very nice talking to you. Let's meet up again. Let's, you know, ជួបគ្នាម្ដងទៀតអីយ៉ាងទៅអញ្ចឹងខ្ញុំសុំទោសផងណាខ្ញុំសុំជួបមិត្តខ្ញុំក្នុងផ្លែតលាគេត្រឹមត្រូវហើយយើងចាប់ដៃយើងទៅហើយពេលយើងចាប់ដៃយើងលាគេ Johnny, see you again. បញ្ជាក់នៅភាពច្បាស់លាស់មើងម៉ាត់ម៉ត់ចត់ហើយម្យ៉ាងគឺយើងពោពេញតែទឹកដមហើយយើងចាំគេទៀតគ្រាន់តែ Johnny see you next time talk to you again ឃើញធ្វើយើងណាគេធ្វើយើងគឺយើងគេធ្វើគេនឹងមានអារម្មណ៍ថាគួរឲ្យចាប់អារម្មណ៍ហេតុអ្វីពេលដែលគេគេចាំឈ្មោះយើងការចាំឈ្មោះគេសំខាន់ណាស់បញ្ជាក់នូវភាពស្និទ្ធស្នាលហើយក្មួយត្រូវចាំពេលហ្នឹងក្មួយដើរចេញទៅគេអត់ភ្លេចយើងទេគេភ្លេចយើងទេដូច្នេះហើយការជួបអ្នកណាក៏ដោយគឺណែនាំកូនខ្មែរយើងមួយចំនួនគឺមោទនភាពពេលណែនាំអំពី boasting ខ្លួនឯង
nhôm côn đi nhôm thơ đi mai âm thơ mai âm nhôm thơ đi nhôm riêng nơi sọc co vì lại vì chia lại đi pi vì chia lại bay vì chia lại cùng cùng đẹp kì miền tây bắc tây khăm ai nằm bắc tây một chút nguồn tối lời lục hàng đầy đi đầy liên bạ nhà bắt pi ao để dân riêng pi bị chạy thay dân tinh sinh nhà bắt ao để dân riêng pi lời lục hàng đầy đi kì riêng mũi riêng mà nghề chọn đi bà chun chết bài so pram chnam tới bộ mũi chnam mình chọn chun chết bài khăm ai bộ pal chnam mình toàn chọn không nè chun chết đam chun ca riêng đọc bộ bài bộ chnam mình toàn chọn bạ nhà bắt phong với tiền hiệu đam lần nè bạn ta bà chun chết à gì phía chân mình xung phía nở mấy cứ bay chnam cả là cho bài và có bên tai kia ở đại liên pì pì pru bà liên pì miền tây thá tì mũi mũi bài chuyên ayu bổn phận năng ở toàn đăng luận anh trong bàn ấy. Tì pi bị chạy tha ca liên sốt nơi bờ tây dương việc sau ấy. Miền tây tha ở cứ ở miền mây riêng ở miền sao chiều ở miền an ở miền tầm rải ngà chẳng miền tây tha bà sư phê cứ dương tình sinh bản. Tì bay tê nhà dương liên chọc tranh phơi cá kê cầm rò vô dương na bà nơi sọc kê kia vô tê kia hay chào. Đôi xa kỳ tha dương ở đăng ta chấp hải môi bật bật còn. Đôi chân này hai ca môi tà nạp hiệp nâng nai nôm thả dương riêng bạ nhà bật bì ấy nâng cung khá mạ kê. Nát mà. Hai bê nai dương ta đò nô. Dương ta đăng ở chấp hải tha. Mà nụ tu ta kỳ ta ca mà nụ đại miên xa để thiết quality bay mục. Nát. Cứ mà nụ đại miên bay si. Nát. Bay si nâng miền tháp bay confidence, nè confidence, nè mình nữ đại miền phía tầm nục chất của phụ nữ này. Tí pi mình nữ đại rửa xa confidentiality, mình nữ đại che rửa xa phía ác bằng ở phía kết dụ phía bảo bộc cốt. Tí bay mình nữ confidence, mình nữ đại dương ai tục chất man nị dây cho mùi hay anh thú ai ở si dương. Bà dương chia mà nụ bay bà phê nâng tâu na lơ lô kê chô chất kê rộp an kê sả lành mê nê tha mà nụ đè miên confident thiệp tâm nụ tục chất kê buộc luôn ấy khá là hàn mà nụ đè mà nụ rịa xa confidential hay mà nụ đè chia mà nụ confident đè kê tục chia mất rộp ngọm rùa nhìn dây hạnh thùng ôi cái ai dương ở xì kê nâ nâng mà nụ đè tha dây tục chật bàn. Lơ lô phán đây nè, nà có mên confidant đây. Bộ côn mùi đại dân dây cho mùi bàn, sạch rương hay dân ọt đầy tư, ọt phay nâng địch thơ lôi. Chân lơ lô phán đây, bà có mùi thơ bàn, mùi chìa mà nụ đại kê bình nì dông cho chật. Tí pi, mùi để xa bay kêu ở bàn. Mình nụ, đại thơ ấy cả đó mên quality. Bà vô chìa con ở phía. Thôi ấy cái đó vô con ở phía chìa chùm bò. Ná. Tích cái đấy, tràn cái đấy, bần tay khá lâm miền này. Tí pi mà nụ that is qualified. Đại dương mà nụ đại miền qualification. Đại dương chê, dương chùm niên, dương vô, dương đăng. Nâng mà nụ ọp rùm, mà nụ riêng sâu. Hãy thơ ấy cả đó mà nụ đại thơ bạc mạng, quantity. Né? Mà nụ đại thơ trong bàn thơ tràn, khom tràn, tổ tu vô tràn, hay chân ai bê bê lê tràn. Mình này tha dương ọt cầm nành bê bê lê, dương ọt cầm rích luôn, dương ọt chill. Dương thơ ấy cả đó ọt bị cả làng cài chật. Thơ bố bình đòi kì hào tha. Tham bằng bồn. Chẳng mà nữ dương rẻ xa quality, mà nữ dương miền qualification, hay mà nữ dương thơ bộ bình đại quantity. Bà dương chia mà nữ chẳng, tâu na cứ cầm rõ bà ra chạy. Bà, hai thơ chia mà nữ nơi lờ lộn đi, hay bà khá mùi tâu na cả đó bằng trăm bạch thay nít tê. Khá mùi tùm nàng khu này bán, nông niềm mùi chia mà nữ đại bộ bình đáy, kì hào ta soft skill. Nơi sọc khám ai dương, mùi phía tràn, ọt sơ miên đời xa cầm tì sạc xa dương, việc bà khám.
tăng pi nạ tô đò thom là hô đò bạ nhà bát cứ cả là thằng ấy là hô bất tê kê tu tê kê riêng pinh một thằng ấy chân khoa nà chùm nét kreip dân chuột tờ lôm tờ lý sụp thẹn vị này cháy dương bạch kê ọ bẹ cả đà lại chân nét ca a nà bò dương tích chân kê trả đà hơi tụi chân này hơi soft skill dương để thân nạ kê tầm bởi ca đô chìa psychology behavior science development, organizational, fine art, liberal art, natural science, social science, example anthropology, social welfare. Tầng on nâng cứ dọa miễn, prom tiang, example public speaking, oral. Tầng on nâng sức tạo ọp miễn. Đại sao nơi dọc mai cam vị thi cứ lây bê chân chùm rối ở dương riêng tế bà ông lê cứ ông lê sụt. Bà kimi sụt vì chân này thưa ở dương ọt miên kia hai ta tất đom vô đăng bì sẵn cùng vì chân này hơi soft skill dương ọt miên ca khóa khát soft skill bê dương chân đề krau bê thưa ca dương ẩn dương sau hơi dương bà châu múc này ca tầm nẹ tầm nổ vì chân này hơi khám mùi tầng ọt rệt đăng thà lơ lộ phai nè đấy chùm niên kia chọn bán tại đọc pram phía rối tầm ở phây phía rối tê kéo bên nâng cái trong ban soft skill hay dương đại sao ở ban trọng cách dương khoảng khẳng chân soft skill nâng cứ bà dương mình ban dương ai từ tùa ban tam cả an sao chiều bà lô khu nông sẵn công đôi chân chân chô thơ ca sẵn mạng chất score kê score an networking ta soft soul ở soft skill nâng sẽ khá tì mùi kì hào ta personality tì bì kì hào ta character ទី 3 គេហៅថា attitude ទី 4 គេហៅថា language ណាបាទ character មនុស្សយើងយ៉ាងម៉េចណា kind understanding ណាហើយនឹង caring អានឹង character personality stuck up រឹក humble ណាមួយណា attitude aloof indifferent mình này thà bằng người bà tay ớt khoal ná rứ có bà lô chô ruộm đăng lử tầng ớt nâng cứ define soft skill bỏ hiền hơi language nâng cứ chia bì xa communication buôn nâng ná communication character attitude personality bà xin chia positive vitamin soft skill khmuoy nung leik 1 khmuoy nung chneak ke ban tha palok noi tambon na khmuoy mien soft skill nung khmuoy mien define te tiet personality bos yeung khlai thno uttihor yeung ot cheh gossip anang keu chnoch samkhan muoy che ru che reung maharich noi sangkom khmae yeung neu vopathor chu chet nyei dam khnea hai kê khnia vay bà hà khnia đôi chân bà dương tàu cao rưu gần ở khăn ông dương lốp chào dương tàng tàu xuống luôn ai là hôn nâu pram xâm nụ bê dương nữ dây đà mật phẹt nà muối bong bò nà muối chật khà nà muối dương xuống ta bất rưỡi ọt chăm bạch rưỡi ọt bàn phòl mà dương rưỡi ọt hơi vì thơ bà bà kê rưỡi ọt tầng ớt nâng dương xua cứ sức tạ ớt bớt đê là bọn dưới đám ớt bớt đê chăm bách đê thì hai là một xôi ớt bàn ca ná hơi thơ bạp kê được chứ hơi tầng ớt xâm nụ nâng ná dương xua hơi dương cùng thơ bao dương cùng thơ ta dương ớt dây bị kê bán dương dây bán dương dây ở vấy đây là ổ vì nợ đợt tây à vậy đại học rồi bật mọt chào ăn bàn cà ăn nâng bạc mùi thợ bán mùi tư sừng cung ná cả chục chạy đài hai p mùi tư tư sọc kẹo ní có mùi chục chạy đài bạc mùi để xà bán việc bằng hành chanh mọt đốt để chăn plus vàng chăng mùi tiết mùi thời chậm mùi tay để xua khuôn ai bay sầm nú p mùi thợ ấy cả đâu nhá who you are what you are ណា
Who you are, what you do, សំទោស Who you are, what you do, and how important you are. មួយភាគច្រើនបែរជាបានស្ដាប់ខ្ញុំនិយាយហើយ Who you are, ខ្ញុំអ្នកតំណាងយុវជនស្រុកខ្មែរ What you do, ខ្ញុំទៅបង្ហាញវប្បធម៌កិច្ចជួសជាតិខ្មែរវប្បធម៌ខ្មែរទៅក្រេបជញ្ជក់ចំណេះដឹង exchange idea ដើម្បីយកមកជា role model ចែកដល់កូនខ្មែរយើងបង្ហាញតសញ្ញាណទៅលើលោក How important you are very important ដូច្នេះហើយបើក្មួយសួរសំណួរក្មួយដឹងឯងខ្ញុំជានរណាខ្ញុំជាគ្រូគ្រូធ្វើអីបរៀនសិស្សណែនាំបណ្ដោះបណ្ដាលណែប្រោះបណ្ដៅតើបើធ្វើចឹងសំខាន់ទេចំពោះកូនគេសំខាន់ណាស់បងអនាម័យគាត់ណា Who you are ខ្ញុំអ្នកអនាម័យតើអនាម័យធ្វើអីបោះសម្អាតក្លិនកុំអោយមេរោគកុំអោយល្អិលដួលបត់ជើងកុំអោយឆ្អេះអ្វីគាត់ធ្វើសំខាន់ទេសំខាន់ណាស់បើអត់ទេសម្រាមតាមផ្លូវហូរហៀរដោយសិនត្រីពេលបុណ្យទានអញ្ចឹងដូច្នេះហើយនោណាក៏សំខាន់ដែរមិនថាតូចមិនថាធំដូច្នេះក្មួយទៅចាំពាក្យថាទៀបណាស់ខ្ពស់ណាស់ខ្ពស់ណាស់សំខាន់ណាស់ចេះណាស់មានន័យណាស់មានន័យថាខ្ពស់ប្រពន្ធណាក៏ដោយតែជាដាក់ខ្លួនទៀបប្រពន្ធណាក៏ដោយក៏សំខាន់ណាស់ចាំបាច់ត្រូវការគាត់ហើយចេះប្រពន្ធណាចាំបាច់ណាស់ព្រោះត្រូវការអ្នកដឹកនាំដូច្នេះហើយនិយាយរួមទៅគឺមនុស្សប្រភេទមិនក៏មានន័យដែរឲ្យតែយើងឲ្យតម្លៃគេហើយមួយទៀតផងដែរពេលក្មួយទៅធ្វើអីក៏ដោយក្មួយចាំ5 step ដែលចាំបាច់ត្រូវតែធ្វើហើយបើក្មួយធ្វើក្មួយកំរបរាជ័យក្មួយធ្វើអីក៏ដោយជា team ណាហើយ brainstormingមានអ្នកក្មួយធ្វើអីក៏ដោយក្មួយពិភាក្សាក្មួយរៀបចំផែនការក្មួយទី1គឺរៀបចំ plan បន្ទាប់មកក្មួយបានជាចំណុចចម្លើយជា team ក្មួយទៅ implement អនុវត្តវាចេញប៉ុន្តែភាពបរាជ័យនៅប្រទេសមួយចំនួនគឺចប់ត្រឹមហ្នឹងមិនថាប្រទេសមិនថាក្រុមហ៊ុនមិនថាគ្រួសារបុគ្គលអនុវត្តហើយដើរចោលប៉ុន្តែតើវាដើរអត់ផ្លូវនឹងវាគេដកលូចេញនៅណាផ្លូវនឹងគេបានបើកសភពនៅផ្លូវនឹងបានដើរនៅដើរឲ្យតើម្ពូដាច់អត់ទៅ follow up បាទ implement ឲ្យគឺទៅ follow up ចង់ដឹងថារបស់នឹងវាយ៉ាងម៉េចហើយទៅ follow up តែងតែឃើញបញ្ហាដូច្នេះហើយ you update ធ្វើឡើងវិញកែច្នៃបន្ទាប់មក reinforce មានន័យថាធ្វើម្ដងទៀតហើយ go in cycle អញ្ចឹង plan implement follow up update reinforcement បើធ្វើបាន5នឹងគ្រប់ការងារទាំងអស់ក្មួយកំរបរាជ័យក្មួយមិនងាយបរាជ័យទេណាហើយក្មួយធ្វើអីក៏ដោយក្មួយត្រូវចាំនៅស្រុកគេគេថា teamwork teamwork ប៉ុន្តែគេ teamwork មិនមែនដូចយើងទេដូច្នេះហើយខ្ញុំប្រាប់ក្មួយថាសាមគ្គីភាពគឺជាភាពបរាជ័យបើគ្មានឯករាជ្យភាពសាមគ្គីភាពគឺជាភាពបរាជ័យបើគ្មានឯករាជ្យភាពមានន័យថាក្មួយធ្វើជាក្រុមមែនក៏ប៉ុន្តែមួយបុគ្គលមួយមួយអត់ម្ចាស់ការអត់ចេះធ្វើតែមួយជ្រុងគេធ្វើជាក្រុមប៉ុន្តែគេយល់360ដឺក្រេគេមិនអោយចាញ់ប្រៀបអ្នកដទៃទេមានន័យថាធ្វើជាក្រុមក៏ដោយប៉ុន្តែខ្ញុំអត់ចង់ចេះមួយជ្រុងទេខ្ញុំចង់ចេះទាំងអស់ដូច្នេះធ្វើអីក៏ដោយត្រូវចាំ teamwork ណាសាមគ្គីភាពគឺជាភាពបរាជ័យបើក្មួយគ្មានម្ចាស់ការគ្មានឯករាជ្យភាពដូច្នេះហើយត្រូវយល់ដឹងខ្លួនឯងដែរណាបាទហើយនៅក្នុងលើលោកផែនដីនេះក្មួយត្រូវដឹងថាធ្វើអីក៏ដោយណាត្រូវចេះឲ្យបាន5ភាសាហើយភាសានឹងក្មួយដឹងអស់ហើយណាប៉ុន្តែជាការរំលឹក
ពីព្រោះក្មួយទៅនេះក្មួយត្រូវតែចេះអានឹងទៀតភាសាដើមរបស់យើងកុំធ្វើអៀនកុំធ្វើខ្មាស់ជាអតសញ្ញាណមិនមែនអតសញ្ញាណធម្មតាទេអតសញ្ញាណជាដូនជាតាប្រវត្តិសាស្ត្រកៅបេដូងគឺអតសញ្ញាណយើងជាកូនខ្មែរភាសាយើងនឹងហើយដែលជាភាសាតំណាងឲ្យវប្បធម៌អរិយធម៌តំណាងឲ្យអតសញ្ញាណដែលយើងរស់នៅកើតមកធំជាកូនខ្មែរកុំខ្មាស់ណាមោទនភាពភាសាទី2គឺភាសាសកលដែលក្មួយទៅនេះក្មួយប្រើហើយទៅណាក៏ក្មួយប្រើដែរណាគឺភាសាសកលពីដើមបារាំងឥឡូវអង់គ្លេស20ឆ្នាំក្រោយទៀតចិនអញ្ចឹងគឺដូរតាមបរិបទសង្គមណាហើយភាសាទី3ភាសាបច្ចេកវិទ្យាដែលក្មួយចាំបាច់ណាស់ណាប្រើប្រាស់ IT ទៅសេ message ខលគ្នាទៅវិញទៅមក PowerPoint bring presentation ចាំបាច់ត្រូវតែចេះបើក្មួយចេះ3ហ្នឹងទៅណាក៏គេយកធ្វើការដែរក៏ប៉ុន្តែមិនបានភាក់ខែច្រើនទេបើក្មួយអត់ចេះភាសាជំនាញភាសាជំនាញក្មួយខ្លះមិញគាត់ជាណាខាង finance គ្រូខ្លះទៀតខាងមិញវិស្វករណាខ្លះទៀតខាងច្បាប់អានឹងជាជំនាញចេះឲ្យច្បាស់ឲ្យឆ្អិនស៊ីជម្រៅហើយក្មួយត្រូវចេះភាសាបន្ទាប់ទៀតបើក្មួយចេះជំនាញនឹងមែនធ្វើការងប់កលាងាយបានធ្វើមេទេក្មួយត្រូវចេះភាសាសាធារណៈតំណាក់តំណងការទូតភាសាទី5ហ្នឹងគឺភាសាសំខាន់ណាស់ដែលឲ្យក្មួយខ្លាចទៅជាបុគ្គលិកមួយជីវិតឬក៏មេដឹកនាំមួយជីវិតបើយើងរស់រាយយើងរាក់ទាក់យើងប្រជាប្រិយភាពយើងស្វាគមន៍និយមយើងមានទឹកចិត្តយើងទឹកដមយើងចេះជួយយើងមានគេហៅជាយោអាស្រ័យគេអាត្មាមិនអាត្មានិយមណាយើងទៅណាក៏គេចូលចិត្តស្ដាប់ទូរស័ព្ទក៏សលួចស្រឡាញ់មើលមុខញញឹមឆាមីង we radiate energy ចេះឥទ្ធិពលធ្វើឲ្យយើងមានកម្លាំងកាយចិត្តធ្វើឲ្យគេគេលក់ស្រួលសម័យល្អណាអានឹងហើយជាគេហៅថាភាសាការទូតហើយបើក្មួយមានអានឹងតើអ្នកណាខ្លះមិនចូលចិត្តអ្នកណាខ្លះមិនចង់បានអ្នកណាខ្លះមិនចង់ឲ្យតំណាងក្រុមហ៊ុនដូច្នេះហើយក្មួយត្រូវចេះភាសាទី5នឹងឲ្យឆ្អិននៅស្រុកគេតាំងពីថ្នាក់ elementary គេតម្រូវការឲ្យរៀន oral communication ហើយយើងអត់ទេចូល high school ទៅរៀន public speaking ចូលទៅលើទៀតទៅរៀន communication ហើយទៅរៀនពី organization behavior ទៅរៀន psychology child development human sexuality ទាំងអស់នេះធ្វើឲ្យយើងស្គាល់ខ្លួនឯងច្បាស់ហើយយើងក៏អាចស្គាល់អ្នកដទៃដែរអញ្ចឹងតើក្មួយយឺតទេអត់យឺតទេព្រោះជីវិតមួយជីវិតគឺរៀនសូត្រអត់ចេះឈប់បើក្មួយបន្តរៀនក្មួយបន្តសាវជ្រាវក្មួយបន្តចង់ចេះចង់ដឹងក្មួយនឹងបន្តកើនៅចំណេះរបស់យើងការកើនៅចំណេះគេហៅថា continue education នាំឲ្យយើងជោគជ័យ update ហើយទាន់សម័យពេលហ្នឹងយើងអត់ចេះ obsolete ទេយើងអត់ចេះបាត់មយមន័យក្នុងខ្លួនយើងទេវិយមដែលយើងខ្ពស់ឡើងខ្ពស់ឡើងអ្នកដឹកនាំមិនដែលចុះថយនឹងការយល់ដឹងមិនដែលខឹងនឹងការរឿងកាពេកកពុកមិនដែលអុកឡុកអ្នកដតីដែលគេមិនសមរឿងយើងដូច្នេះជួនកាលយើងភ្លេចប៉ុន្តែត្រូវតែមើលមុខក្នុងកញ្ចក់ឆ្លុះហើយប្រាប់ខ្លួនឯងកុំធ្វើអញ្ចឹងកុំធ្វើអញ្ចឹងហើយរំលឹកខ្លួនឯងថាខ្ញុំមិនមែនអញ្ចឹងទេត្រូវកែខ្លួនឯងហើយមនុស្សយើងអត់ perfect បាទ perfect គឺហៅព្រះហើយសូម្បីតែព្រះក៏អត់ perfect ផងដូច្នេះហើយយើងអត់ចង់បាន perfect ទេ perfection is an obsession perfection is a disease perfection is painful ដូច្នេះហើយ don't try to be perfect កុំចង់បាន 100% អស្ចារ្យលើលោកផែនដីគឺអត់មានអ្នកណាធ្វើកើតទេ perfect ហ្នឹង
អស់ចា 100% អត់ចង់ហ្នឹងជាជំងឺណាជា obsessive ណាហើយក៏ជាល្បិចរបស់មួយដែលធ្វើឲ្យយើងស្មុគស្មាញហើយដកដង្ហើមអត់រួចចេញពីគុកខ្លួនឯងអត់ចេញទេដូច្នេះហើយ just be who you are be who you are don't be phony don't fake កុំឲ្យคล้ายคล้ายកុំឲ្យโพកុំឲ្យ pro កុំឲ្យมันពិតប្រកប be real មនុស្សយើងកុំឲ្យរឹងខ្លួនកុំឲ្យខំคล้ายคล้าย competent natural ធម្មជាតិហើយធ្វើអីក៏ដោយកុំភ្លេចមើលមនុស្សក្នុងផ្លូវល្អហើយគុំកំរនៅសេចក្តីស្រឡាញ់ពេលខ្នាញ់ណាទុកក្នុងចិត្តអាណិតបង្ហាញនៅសេចក្តីស្រឡាញ់ដូច្នេះហើយធ្វើមនុស្សគឺថាត្រូវចេះមេត្តាធម៌មើលគេនៅក្នុងផ្លូវល្អហើយគុំកំរនៅសេចក្តីស្រឡាញ់ភាពខ្នាញ់របស់គេមកលើយើងស្អប់គេមកលើយើងគឺអត់មានទេសូម្បីតែគេចង់រះទាំងអស់ក៏គេទុកយើងមួយដែរព្រោះមើលគេនៅផ្លូវល្អភ្នែកយើងសូម្បីតែនឹងកពិតកពៀវមុនទៀបទឺអាក្រក់ប៉ុន្តែនិស័យភ្នែកនេះចេញមកធ្វើឲ្យស្រស់ប្រឹមប្រៃធ្វើឲ្យគួរស្រឡាញ់ហើយអ្នកខ្លះរាប់អានគ្នាស្អាតណាស់តែនៅយូរទៅគឺខ្នាញ់ឡើងខ្នាញ់ស្អប់ឡើងស្អប់ឡើងតប៉ែឡើងប៉ុន្តែអ្នកខ្លះមើលទៅអាក្រក់ហើយគឺគេមិនស្អប់ប៉ុន្តែដើរជាមួយយូរទៅគួរឲ្យស្រឡាញ់ទុកចិត្តហើយគួរឲ្យគោរពអាស្រ័យទៅលើបេះដូងនិងការគិតនិងគំនិតបញ្ញាញាណរបស់គេមិនមែនអាស្រ័យទៅលើសបកក្រៅទេដូច្នេះហើយពេលយើងជួបគ្នាកុំមើលស្រាមនុស្សជាពិសេសពេលលើទូកពីព្រោះអ្នកខ្លះមិនរូបស្អាតមិនសង្ហាមិនអ្វីយើងចង់ប៉ងបានទេប៉ុន្តែអ្នកខ្លះកូនអ្នកមានកូនមហាសេដ្ឋីកូនមន្ត្រីកូនអ្នករស់ស៊ីសិតតែមនុស្សដែលយើងរាប់អានមួយជីវិតបានទុកតំណាក់តំណងដើម្បីថ្ងៃក្រោយអាចជាការទូតឆ្លើយឆ្លងគ្នាផេនផាលទៅវិញទៅមកដើម្បីថ្ងៃក្រោយនៅតំបន់យើងគេរ៉ូស៊ី production យើងរ៉ូស៊ីនាំចូលគេចង់បានផលិតយើងយកចេញថ្ងៃក្រោយគឺជាមិត្តភក្តិស្និទ្ធលំអិតដែលយើងអាចចងមកជីវិតនាំចេញចូលមួយបាច់វេលុយមុនគេហៅថាមិត្តភក្តិរ៉ូស៊ីមិត្តភក្តិរាប់អាននេះកម្របានមានឱកាសណាស់ដូច្នេះហើយក្មួយជួបគេម្ដងជួបគេមួយជីវិតចាំម្ដងចាំគេមួយជីវិតហើយកុំភ្លេចគិតនៅចំណុចដែលយើងមើលឃើញទៅគេល្អបានគេកម្រមកឃើញយើងអាក្រក់ដូចគ្នាដែរដូច្នេះចំណុចទាំងអស់នេះខ្ញុំសង្ឃឹមថាក្មួយយល់ហើយខ្ញុំមិនដឹងថាខ្ញុំនិយាយច្រើនពេកអត់ទេប៉ុន្តែលើលោកនេះក្មួយតែចាំធ្វើមនុស្សមាន5ចាយ10កុំឲ្យធ្វើមនុស្សមាន10ចាយបាន5ក្មួយធ្លាប់ឮពាក្យហ្នឹងទេមាន10អ្នកខ្លះចាយបាន5ទេប៉ុន្តែក្មួយបើសិនស្លៀកពាក់អញ្ចឹងកាន់កបបសំរុំសិតសក់លះឡើងលើហើយថ្មិញដោះឲ្យស្អាតផ្លោកុំឲ្យក្លិនកោសដណ្ដាតយកញាប់ខ្ពុលទឹកអំបិលណាហើយបាញ់ក្លៀកបន្តិចតួចហើយទៅអង្គុយហើយញ៉ាំថ្លៃធ្នូអត់ប្រពេះប្រពើកដល់និយាយលោដុល្លារគាត់ទៅចូលមកចាប់អារម្មណ៍ផ្នែកគេដាវវត្តបងភាសាអីហើយប្រប់លើកទឹកមកកែវឲ្យបាទហើយទៅយករបស់ fresh ឲ្យទៀតហើយឆុងកាហ្វេក្តៅក្តៅឲ្យបើតើបើក្មួយទៅអើមអោខោមខោ smoke គ្រប់ក្លិនខ្លួនហើយមើលទៅស្បែកជើងមិនដឹងណាក្បាលមិនដឹងអីយើងទៅត្រង់ជួបងលុយបើមិនជឿចូលហាងកាហ្វេអាហ្នឹងគេហៅថាមាន10ចាយបាន5អ្នកខ្លះមាន5ចាយបាន10តម្លៃ value គេឲ្យយើងយើងបង់លុយដូចគ្នាដែរប៉ុន្តែសេវាកម្មការគោរពថ្លៃធូរលើកដាក់ទុកមកវាហាក់បីជាឲ្យយើងនឹងគឺឡើងមានឋានៈពលកិត្តិយសខ្ពស់ធ្វើឲ្យយើងជាមនុស្សម្នាដែលគេគោរពការគោរពទិញអត់បានទេប៉ុន្តែបើគេគោរពឲ្យតម្លៃយើងអញ្ចឹងវាជា edit encouragement positive feedback ណា
positive reinforcement មនុស្សយើងគឺមោទនភាពហើយសប្បាយចិត្តហើយធំធេងខ្លាំងហើយធ្វើល្អឡើងល្អឡើងនៅពេលអ្នកដតីថាសារអ្នកដតីគ្រប់គ្រងអ្នកដតីគឺ admire look after role model ដូច្នេះក្មួយត្រូវចេះទាញយក absorb យកនៅ character personality ហ្នឹងមួយទៀតផងដែរក្មួយត្រូវដឹងថាតាក់ទងនឹងតាក់ទងនឹងខ្លួនយើងពេលយើងធ្វើដំណើរទៅណាក៏ដោយកុំត្រាយទៅពី perfect ខ្ញុំនិយាយមិញហើយបើខុស admit ទទួលខ្លួនឯងថាខុសហើយបើខុស learn from it ហើយបើធ្វើខុសសំខាន់គឺ don't repeat it ណា admit it don't repeat it learn from it មនុស្សយើងគេអត់ប្រកាន់យើងគេអត់បន្ទោសយើងគេអត់ចាប់កំហុសយើងទេព្រោះគេដឹងតែយើងគឺនៅជាមនុស្សហើយបើក្មួយក្មេងទៀតរឹតតែគេអត់ប្រកាន់ណាអាកាសមានច្រើនណាស់ត្រូវចាំឲ្យតែយើងឲ្យអាកាសគេក្មួយក្មួយដែរលឺទេអាកាសមានច្រើនណាស់ឲ្យតែយើងឲ្យអាកាសគេមានន័យថាគេធ្វើខុសគេធ្វើអីក៏ដោយយើងលើកលែងគេយើងណែនាំគេយើងបណ្ដោះគេយើងឲ្យអាកាសគេម្ដងទៀតមនុស្សយើងកើតមកអត់ល្ងង់ទេមនុស្សយើងកើតមកអត់ភ្លឺទេមនុស្សយើងកើតមកមិនមែនអត់ចេះទេគ្រាន់តែអត់មានអាកាសបានដឹងបានឮបានរៀនបានចេះប៉ុន្តែបើយើងឲ្យអាកាសគេគេនឹងបានដឹងបានរៀនបានចេះហើយឲ្យអាកាសគេយូរគេនឹងចេះហើយបើគេចេះទៅគេហោះហើរទៅគុំខឹងគេហាក់បីដូចយើងបានធ្វើបុណ្យចែកចំណេះឲ្យគេទៅសំពុះកន្លែងផ្សេងចាំឲ្យច្បាស់ណាក្មួយនេះជាវប្បធម៌ភ្នត់កណិតកូនខ្មែរយ៉ាងចំនួនគុំគួនស្អប់ចំណែនឈ្នានេះគុំយោទៅតាមជាមួយជាពិសេសខ្មាស់គេហើយខ្មាស់ខ្លួនហើយនឹងមិនអភិវឌ្ឍខ្លួនឯងដូច្នេះគុំលាក់ចំណេះគុំត្រេះកំណិតគិតឲ្យបានវែងឆ្ងាយមានប្រមាណចែកចាយក្មួយចៃ10បាន100មកវិញក្មួយឲ្យ100ក្មួយបានមកលៀនមកវិញការចែកចាយចំណេះគឺសាយភាយនៃការយល់ដឹងហើយនឹងសេចក្តីស្រឡាញ់រាប់អានដូច្នេះក្មួយត្រូវដឹងថាកុំលាក់ចំណេះកុំត្រេះកុំណិតគិតឲ្យបានវែងឆ្ងាយក្មួយចាប់បានទេទាំងអស់ហ្នឹងយល់ទេបានមួយទៀតផងដែរបាទខ្ញុំគាត់នៅចង់បញ្ជាក់ខ្លួនអីខ្លះខ្លះថាធ្វើមនុស្សណាទី1ព្យាយាមដឹកនាំខ្លួនយើងឲ្យបានជាម្ចាស់ការឲ្យមនុស្សម្នាល្អធ្វើឲ្យត្រឹមត្រូវណាហើយកុំឲ្យបំពានលើគេកុំឲ្យឈ្នានេះគេកុំឲ្យជិះជាន់គេកុំឲ្យធ្វើបាបគេធ្វើមនុស្សដឹកនាំខ្លួនឯងឲ្យបានថ្លៃថ្លាបានយើងថ្ងៃក្រោយចាស់ទុំរៀនចប់ធ្វើការដឹកនាំគ្រួសារឲ្យបានត្រជាក់ត្រជុំហើយបានក្មួយបកគោលនីមួយនីមួយអាចដឹកនាំសង្គមឲ្យមានភាពថ្លៃថ្នូរបានហើយបានក្មួយដឹកនាំណាឲ្យនគរឲ្យបានអភិវឌ្ឍបានជោគជ័យអញ្ចឹងដឹកនាំខ្លួនឯងឲ្យបានថ្លៃថ្លាដឹកនាំគ្រួសារឲ្យបានត្រជាក់ត្រជុំដឹកនាំសង្គមឲ្យបានភាពថ្លៃថ្នូរបានក្មួយអាចជាបកគោលដឹកនាំនគរឲ្យមានភាពរុងរឿងបានដូច្នេះអ្វីចេញពីកត្តារបស់ខ្លួនពីបេះដូងខ្លួនពីអ្វីដែលក្មួយធ្វើរក្សានៅពាក្យពេចន៍ទាំងអស់នេះនឹងនាំក្មួយទៅជោគជ័យណានឹងនាំក្មួយទៅរុងរឿងតើក្មួយធ្វើបានអត់ក្មួយធ្វើមិនបាន 100% ទេពីព្រោះយើងអត់ perfect ក៏ប៉ុន្តែក្មួយនឹងធ្វើបានច្រើនហើយនឹងច្រើនអស្ចារ្យជាងអ្វីខ្ញុំនិយាយទៀតដោយសារក្មួយនៅក្មេងកំពុងតែយុវបញ្ញាបញ្ញវន្តមិនទាន់ជាបញ្ញវន្តផងបើក្មួយជាយុវបញ្ញវន្តអាយុប៉ុណ្ណឹងក្មួយអាចបានជ្រើសរើសតំណាងប្រទេសខ្មែរទាំងមូលក្នុង16លានអ្នក29នៅក្នុង16លានអ្នកតើប្រមាណភាគរយតិចណាស់ដូច្នេះហើយក្មួយដឹងថាយើងជា leader យើងជាអ្នកតំណាងប្រទេស
យើងនឹងក្លាយទៅជាបញ្ញវន្តដែលប្រទេសខ្មែរកូនខ្មែររំពឹងទុកហើយបើយើងទៅជាបញ្ញវន្តតើយើងត្រូវធ្វើម៉េចកុំអោយម៉ែឪខកចិត្តកុំអោយខ្លួនឯងខកចិត្តកុំអោយប្រជាជនខកចិត្តកុំអោយប្រទេសខកចិត្តបើខ្ញុំមកជ្រើសរើសក្មួយ29នាក់ដោយបូកសំ44ចំនួនមុនដើម្បីតំណាងប្រទេសខ្មែរហើយក្មួយថ្ងៃក្រោយចោលម៉ាស៊ីនតាខាតទេខាតច្រើនណាស់ចោលម៉ាស៊ីននេះចោលជាធំណាស់គួរឲ្យស្ដាយគួរឲ្យខ្មាស់ខ្មាស់ណាស់ដូច្នេះហើយក្មួយត្រូវដឹងថាក្មួយចំណោម29នាក់នៅក្នុង16លានធ្វើយ៉ាងម៉េចក៏ដោយណាឲ្យបានដូចប្រជាពលរដ្ឋឲ្យបានដូចអ្នកដឹកនាំគេបានមើលឃើញបានសម្លឹងឃើញបានសិលិចដូច្នេះតាំងខ្លួនយើងឲ្យបានថ្លៃថ្នូរឲ្យបានល្អណាមិនបានអស់ខ្ចោះខ្ចង់ទេក៏ប៉ុន្តែលេចធ្លោយក្រំបាជាងដែលអាចជាអ្នកដឹកនាំអ្នកតំណាងរាស្ត្រអ្នករដ្ឋមន្ត្រីអ្នករោស៊ីដឹកនាំគ្រប់ប្រភេទដែលគ្មាននរណាក្រៅពីជំនាន់ក្មួយក្មួយទេដូច្នេះបើក្មួយត្រឡប់មកវិញកុំភ្លេចចាយចាយកុំភ្លេចអភិវឌ្ឍខ្លួនឯងបន្តហើយកុំភ្លេចបន្តទៅរៀនទៀតណាពីព្រោះបាសឡឺមិនរាប់ជាផ្លូវការទេម៉ាស្ទ័រក៏មិនរាប់ជាផ្លូវការដែរដុកទ័រ PhD គឺមកដុតណានៅក្នុងវង360 degree zillion of dot យើងរៀនរហូតដល់បណ្ឌិត PhD គឺគ្រាន់តែជំនាញមួយ specialize មក dot ក្នុង360 degree ដែលមាន zillion of dot អញ្ចឹងថាយើងចេះនៅទេដូច្នេះហើយគុំមោទនភាពជ្រុលចេះណាស់humble ណាស់ចេះដាក់ខ្លួនរក្សាភាពថ្លៃថ្នូររក្សាកិត្តិយសក៏ប៉ុន្តែកុំទន់ជ័យរហូតឲ្យបរទេសជន់ក្បាលយើង friendly ណាយើង firm ណាប៉ុន្តែយើងមិនទន់ជ្រាយទេហើយឲ្យតម្លៃខ្លួនឯងជាកូនខ្មែរប្រទេសមួយណាយើងមិនមែនជាប្រទេសមួយកូនខ្មែរដែលថាពោពេញដែលទុនជ្រាយឃើញបរទេសអាចយកមកលៀងផឹកទឹកបានមែនទេបរទេសខ្លះអន់ជាងណាស់បរទេសគោយើងទៀតខ្សោយអត់ចេះប៉ោឡែនសាំស៊ីបោកសិតតែពួកអ្នកអត់ផ្ទះនៅក៏មានដែរហើយយើងចូលចិត្តទៅយកវប្បធម៌រដ្ឋរាយហ្នឹងមកដាក់នឹងខ្លួនភ្លេចគិតថាមានធំតឡោកតឡងមូលណាបញ្ញាញាណអត់មានរៀនសូត្រអត់ចេះចំណេះអត់កើតដូច្នេះហើយចាប់ពីថ្ងៃតទៅកុំមើលបរទេសពោះជ្រុលកុំមើលបរទេសចេះជ្រុលហើយបរទេសក៏មិនមែនយកលៀងទឹកមកផឹកបានដែរស្មោកគ្រោកណានិយាយអញ្ចឹងមិនមែនឲ្យក្មួយក្មួយស្អប់បរទេសទេប៉ុន្តែបរទេសជាអាណានិគមដែលជួយជីកជន់យើងយូរឆ្នាំហើយដូច្នេះត្រូវមានការឈឺចាប់ត្រូវមានការដឹងមិនមែនសងសឹកទេគឺកុំឲ្យវាកើតឡើងម្ដងទៀតដើម្បីដឹកនាំប្រទេសខ្លួនឯងណាកុំឲ្យគេដឹកក្បាលយើងអញ្ចឹងខ្ញុំសង្ឃឹមថាក្មួយក្មួយត្រូវជល់នៅបរទេសប្រទេសណាក៏ដោយប្រទេសណាដែរគឺគោរពណាស់punctuality on time បើគេណាត់យើងថាជួបគ្នាម៉ោង10ម៉ោង9កន្លះទៅដល់ទៅសុខចិត្តចាំគេបរទេសគេ value time tardiness គឺជាលេសដែលគេហៅថាមនុស្សខ្ជិលបាទ tardiness គឺជាលេសរបស់មនុស្សខ្ជិលមានន័យថាគាត់មានហេតុផលរហូតវាយងប់ក៏នៅតែមានហេតុផលដែរនៅស្រុកគេបើសំភារដង10មកដល់ម៉ោង10គេអត់សំភារយើងទេណាគេអត់សំភារបាល់តើយើងមកមុនគួយចាំ
មកធ្វើការយឺត5នាទីក៏គេមិនឲ្យយើងដែរណាគឺគេ fire ហើយសុខគេគេខ្លាចមិនឲ្យខូច credit ទេតែ fire ពាក្យ fire មួយគឺចុះក្នុងបញ្ជីគេ auto ទៅលើលោកផែនដីឲ្យតែប្រទេសអាមេរិកដីអាមេរិកគឺមាន credit bad គេអត់យកធ្វើការដូច្នេះហើយនៅសុខគេ PhD postdoc ក៏នៅតែ homelessដោយសារ credit ខូចដូច្នេះហើយមនុស្សគេត្រូវការត្រង់ភ្លឹងដើម្បីឲ្យបានជាមនុស្ស citizen ល្អគ្រប់ច្បាប់តើវាជួយខ្លះវាជួយឲ្យប្រទេសគេជឿនលឿនវាជួយឲ្យការងារនឹង productive វាជួយឲ្យមនុស្ស responsible វាជួយឲ្យមនុស្សគោរពកូការអត់រំពានច្បាប់អត់បកគេងាប់អត់ផឹកស៊ីសង្វឹងណាវាចាប់តាមពីគ្រប់ទុយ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 នឹងជាមេរៀនតំណាងឲ្យជីវិតរបស់យើងចុះបើយើងនេះឆិនឆៃអនុក៏លើកលែងអានេះក៏អនុគ្រោះអានឹងហើយជាវប្បធម៌ការលើកលែងធ្វើឲ្យមនុស្សខូចហើយនឹងខ្ជិលត្រឡប់ទៅការរៀនសូត្រវិញការរៀនសូត្រមាន3 4ចំណុចខុសៗគ្នាក្មួយក្មួយខ្លះរៀនមកថ្ងៃក្រោយធ្វើរិទ្ធិការមួយខ្លះរៀនមកទៅធ្វើការឲ្យគេជាអ្នកដឹកនាំក្រុមហ៊ុនហើយក្មួយខ្លះរៀនមកគឺធ្វើការឲ្យតរោស៊ីឬក៏ទៅជួយក្រុមហ៊ុនម៉ែអីត្រូវចាំបើយើងអត់មានលុយកាក់ដូចគេទេរៀនគ្មានថ្ងៃឈប់សលៀងឲ្យមុតចាក់ឲ្យធ្លាយវាយឲ្យបែករៀនដល់តែអញ្ចឹងសលៀងឲ្យមុតចាក់ឲ្យធ្លាយវាយឲ្យបែករៀនយកជំនាញរហូតតរតែគេដណ្ដើមយើងយកធ្វើការអានឹងត្រូវយល់រៀនមួយទៀតរៀនមកល្មមល្មមដើម្បីចូលបម្រើរាជការរៀនមួយទៀតគេហៅថារៀនទៅសាកលវិទ្យាល័យ4ឆ្នាំគឺដើម្បីក្រេបជញ្ជក់ចំណេះដឹងទលំទលាយគេមិនសូវខ្វល់ទេកូនអត់មានដើម្បីរៀនទៅទី1ស្ដាប់សាស្ត្រចាររាប់សាស្ត្រចាររាប់រយនាក់អានសភៅរាប់ពាន់ក្បាលមិត្តភ័ក្ដិរាប់ម៉ឺននាក់យល់អំពីកំហិតយល់អំពី deadline យល់អំពី stress យល់អំពីការពិបាកស្គាល់មិត្តភ័ក្ដិអំពីអាមួយ backstabbing អាមួយបកកែកោសិបអាមួយបកកែចាក់រុកអាមួយបកកែនិយាយដើមអាមួយបកកែអែបអបអាមួយបកកែធ្វើងាប់ខ្លួនហាមួយទៀតបកកែយកចិត្តទុកដាក់ទាំងអស់នេះហើយគេហៅថា4ឆ្នាំនៅសាកលវិទ្យាល័យដើម្បីបណ្ដុះយើងឲ្យយល់ដឹងពីស្ថានភាពសង្គមពេលចេញមកវិញគេអត់ធ្វើដូចកូនខ្មែរយើងទេមិនទាន់ចេះធ្វើការចាប់ដើមកាន់ក្រុមហ៊ុនធ្វើឲ្យគេស្អប់ហើយក្រុមហ៊ុនអាលំអញ្ចឹងបានសុខខ្មែរយើងភាគច្រើនក្រុមហ៊ុនអត់បាន3ចំនួនដោយសារយើងតក់កុហល់ឲ្យកូនជន់ក្បាលម៉ាស៊ីនដឹកនាំលឿនពេកអញ្ចឹងគេឲ្យរៀនចប់ចេញហើយទៅធ្វើការក្រោម manager ណាមួយដើម្បីយើងដឹងហើយយើងចេះហើយស្គាល់មនុស្សមួយដៃណាទៅសិក្សាឡើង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 រហូតដល់លើខ្ទាត់នេះចេញខ្ទាត់នេះចេញគ្នាហើយបកកែចាក់រងម៉ាក់អញហើយបកកែលួចនេះហើយបកកែល្បិចហើយបកកែស៊ីខ្សែលើនោះហើយបកកែអត់ធ្វើការនោះគៀនកោះមួយនោះធ្វើងាប់ខ្លួនអត់មានអាណាតដឹងលើកលើកលើកដូច្នេះហើយគេសិក្សា4ឆ្នាំហ្នឹងដើម្បីឲ្យយល់អំពីទលំទលាយនៃឆាកជីវិតដើម្បីបន្តនៃរណភាពគ្រប់គ្រងក្រុមហ៊ុនអញ្ចឹងក្មួយនៅស្ថិតនៅសន្ទប់ណានៃការរៀនសូត្រដើម្បីមកជួយរោស៊ីអញ្ចឹងឬដើម្បីអត់មានដើមរោស៊ីទេប៉ុន្តែរៀនរហូតមុខចាក់មុតវាយបែកណាឆ្លៀងមុតចាក់ឲ្យធ្លាយវាយបែកដើម្បីឡើងទៅ manager supervisor leader manager ហើយថ្ងៃក្រោយ C suite ចេញមកវិញប្រាក់ខែស្មើណារ៉ូស៊ីហើយធ្វើបាន5 6ឆ្នាំលុយសំបានដឹងអំពីការធ្វើការលុតដំការរើសបុគ្គលិកពីប្រកួតប្រជែងដៃគូអំពីធនធានមនុស្សអំពី finance អំពី report អំពី statement ដឹងអស់ពេលនឹងយើងចេញតរ៉ូស៊ីឆ្អិនអត់ងាយប្រជាទេដូច្នេះហើយបើចង់រោស៊ីយ៉ាងហោចណាស់
ធ្វើការឲ្យគេ5ឆ្នាំដើម្បីមិនមែនយើងចេះអស់ទេគឺពីព្រោះយើងចង់ដឹងចំណេះលាក់ដែលគេអត់បង្រៀនណាចំណេះលាក់ដែលគេអត់បង្រៀនតើគេបង្រៀនយើងទេការប្រកួតប្រជែងក្នុងធ្វើការយ៉ាងម៉េចគេបង្រៀនយើងទេការជ្រើសរើសបុគ្គលិកយ៉ាងម៉េចគេបង្រៀនយើងទេ marketing យ៉ាងម៉េចគេបង្រៀនយើងទេវិធីចរចាយ៉ាងម៉េចគេបង្រៀនយើងទេទៅជួបដៃណាចាប់ដៃគេហើយនិយាយពីនាំចេញយ៉ាងអត់ទេកន្លែងហ្នឹងឯងគេយកពិសោធន៍អញ្ចឹងបានអ្នករ៉ូស៊ីចេញមកពីធ្វើការបម្រើគេ3ទៅ5ឆ្នាំសបោតែជោគជ័យបើ10ឆ្នាំសបោតែធ្វើមហាសតីអានេះបើយើងអត់ដើមហើយយើងចេញពីអញ្ចឹងតែដូច្នេះហើយអ្វីខ្ញុំនិយាយខ្ញុំសង្ឃឹមតែក្មួយក្មួយទាំងអស់ណាបាទអព្យាយាមណាខ្ញុំនិយាយចិត្តអស់ហើយព្រោះខ្ញុំដូចជានិយាយច្រើនបាទគេថាបើយើងចង់ដឹកនាំគេយើងរៀន A ធ្វើ A បើយើងណាបើយើងចង់ធ្វើការឲ្យគេជីវិតរៀន A ចេញមកធ្វើ A បើយើងចង់ដឹកនាំគេរៀន A ធ្វើ A ដល់ Z ប៉ុន្តែបើយើងចង់ដឹកនាំគេឲ្យ become a beloved leader full of wisdom ធ្វើដូចទាំងអស់ហ្នឹងក៏ប៉ុន្តែ try to understand the world travel the world around continue education explore ធ្វើឲ្យយើងដឹងពីសង្គមជុំវិញមនុស្សមនីគ្រប់ប្រភេទអាក្រក់ល្អជូរចត់ដូច្នេះហើយយើងខ្លាចទៅជា beloved leader មួយចាំបានហើយទាំងអស់នេះបានអាចយកទៅអនុវត្តបានខ្លះហ៎បានក្មួយបើក្មួយមិនចាំទាំងអស់ក្មួយចាប់បានខ្លះក៏ក្មួយជោគជ័យដែរហើយអ្វីខ្ញុំសនំពោពីក្មួយវិញគឺតែមួយទេពេលក្មួយជោគជ័យពេលក្មួយដល់ត្រើយគុំសាយគូនពេលណាយើងដល់ត្រើយគឺមិនដឹងយើងអាចដល់ត្រើយទេពេលយើងដល់ត្រើយគឺស្លាប់ចប់មនុស្សយើងឆ្លងកតណ្ណការរាល់ពេលវេលាដូច្នេះហើយពាក្យដល់ត្រើយសាយគូនអត់មានទេណាដល់ត្រើយគឺចប់ជីវិតអស់ហើយប៉ុណ្ណឹងអបសេលីតដូច្នេះហើយកុំចាំដល់ត្រើយឆោងជួយកន្លែងណាបានជួយកន្លែងហ្នឹងហុចដល់កន្លែងណាបានហុចកន្លែងហ្នឹងសង្គ្រោះណាបានសង្គ្រោះណឹងឲ្យឱកាសណាបានឲ្យណឹងពួកពេលវេលាទៅមុខអត់មានពេលងាកក្រោយមួយសេកងផុតគឺផុតហើយអញ្ចឹងអ្វីខ្ញុំចង់បានគឺចែកចាយកុំលាក់ចំណេះកុំត្រេះកំណត់ទលំទលាយបើកចង្ហោអាកាសមានច្រើនឲ្យតែយើងឲ្យអាកាសគេដូច្នេះឲ្យអាកាសបងប្អូនចំនួនក្រោយចាំបានទេក្មួយបានអរគុណក្មួយច្រើនទាំងអស់គ្នាជូនពរសេចក្តីសុខសេចក្តីចម្រើនធ្វើដំណើរតាមផ្លូវជួបប្រទះតែត្រជាក់ត្រជុំមិត្តភ័ក្តិល្អហើយនឹងនាំមកជោគជ័យរុងរឿងក្នុងឆាកជីវិតរបស់ក្មួយទាំងអស់គ្នាអរគុណបាទបាទជាថ្មីម្សារទៀតសូមគ្រប់អរគុណលោកគ្រូជាចានដែលបានផ្ដល់មតិនិងចំណេះដឹងល្អៗជាចានសម្រាប់ប្រតិភូនិវេយុវជនកម្ពុជាហើយក្នុងឱកាសនេះដែរខ្ញុំក៏សូមគ្រប់អញ្ញាតលោកគ្រូអ្នកគ្រូទាំងអស់ដើម្បីជម្រាបជូនពីបច្ចុប្បន្នភាពការងាររបស់ខ្ញុំកាលោអាចថាខ្ញុំមានអាចអីចែកចម្លែកទៅខាងលោកគ្រូវិញខ្លះបន្ទាប់ពីខ្ញុំឈប់បង្រៀននៅគៀងិនហួយខ្ទង់ឆ្នាំ2017ហ្នឹងខ្ញុំឆ្នាំ2007ខ្ញុំបានបន្ត Master Thesol IFL ហើយការ course ហ្នឹងវាតាំងពេចដោយសារតែ first intake ហើយក្រោយមកក៏ខ្ញុំទៅសិង្ហបុរីយកបាន scholarship មួយគេហៅ post graduate in applied linguistics ចប់ពីហ្នឹងមកខ្ញុំអត់មកទេដោយសារតែមាន course មួយហើយ Dean នោះក៏គាត់ចេះគាត់ចេះហៅហើយហៅទៀតឲ្យខ្ញុំបន្តទៅ8ខែទៀតពាក់ព័ន្ធនឹងគេហៅ English and Material Development for Secondary High School អញ្ចឹងក៏បន្តនៅក្នុង8ខែទៀតក្រោយមកខ្ញុំបានចូលមកក្រសួងអប់រំក្នុងយុធានអាស៊ានដែលតាំងពីឆ្នាំ2011មកខ្ញុំកាន់ការិយាល័យអប់រំអាស៊ីអាគ្នេយ៍ហើយបច្ចុប្បន្នខ្ញុំជាអនុប្រធាននៅក្នុង
អញ្ចឹងពាក់ព័ន្ធនឹងការងារអប់រំអាស៊ីអាគ្នេយ៍រួមកាលណាយើងនិយាយពីអាស៊ីអាគ្នេយ៍ខុសពីអាស៊ានអាស៊ានយើងមានតែ10ទេបើអាស៊ីអាគ្នេយ៍យើងមាន1រួមទាំងទីម៉ូឡេស្តេដែលលោកគ្រូជម្រាបថាប្រហែលជានឹងអាចចូលជាសមាជិកអាស៊ានអញ្ចឹងនៅក្នុងទីម៉ូឡេស្តេគេហៅCMO ហ្នឹងគឺគេបង្កើតតាំងពីឆ្នាំ1965មុនអាស៊ានបង្កើតឆ្នាំ67ប៉ុន្តែដោយសារតែCMO ជាស្ថាប័នមួយដែលវារងត្រឹមថ្នាក់គេហៅ Ministry Level អត់ទៅដល់ Government ធំធំទេកាលណាយើងនិយាយពីអាស៊ានគឺដល់រង Government ធំធំថ្នាក់ Prime Minister អញ្ចឹងទៅអញ្ចឹងខ្ញុំកាន់អប់រំអាស៊ីអាគ្នេយ៍នៅហ្នឹងតាំងពីឆ្នាំ2011មកហើយបន្ទាប់មកថ្មីហ្នឹងខ្ញុំបានតំណាងឲ្យរដ្ឋាភិបាលកម្ពុជាយើងទៅធ្វើការនៅលេខាធិការឋានអាស៊ានមួយអាណត្តិផ្នែកសសរំទី3ខ្ញុំសូមជម្រាបលោកគ្រូផងដែរថាអាស៊ានយើងមាន3សសដំមួយគេហៅថា APSC ASEAN Political Security Community AAC ASEAN Economic Community ហើយនិងសសរំទី3 AACC ASEAN Social Cultural Communityដែលពេលដែលខ្ញុំរដ្ឋាភិបាលបញ្ជូនទៅលេខាធិការឋានអាស៊ាននៅយ៉ាកាតាហ្នឹងដោយសារតែខ្ញុំចេញពីក្រសួងអប់រំអញ្ចឹងនៅក្នុង ACC ហ្នឹងគឺគេមាន sector ជាច្រើនមាន health environment gender ជាច្រើនអញ្ចឹងដោយសារតែចេញពីខ្ញុំមកពី education youth and sport អញ្ចឹងគេឲ្យកាន់ sector 3ហ្នឹងអាស៊ានអញ្ចឹងនៅក្នុងហ្នឹងជាបទពិសោធន៍ប្រហែលឆ្នាំហ្នឹងបើសិនជាអាចថាខ្ញុំមានអីអាចចែកម្លេចបានខ្ញុំ open បន្ទាប់ពីខ្ញុំចប់កម្មវិធីនេះនៅពាក់កណ្ដាលខែ12អាចលោកគ្រូអ្នកគ្រូអាចណាត់ខ្ញុំបាន coffee talk ដើម្បីទៅចែកថាតើឥឡូវអាស៊ានទាំង10ប្រទេសហ្នឹងគេមានផែនការអប់រំគេយ៉ាងម៉េចអាហ្នឹងសម្រាប់តែ public school ទេបើ private school អាហ្នឹងយើងអត់ដឹងទេអញ្ចឹងសម្រាប់ជា public school ខ្ញុំដឹងថាឥឡូវថៃគេមានអា work plan 5ឆ្នាំគេ2016ដល់2020គេធ្វើអីខ្លះ5ឆ្នាំហ្នឹងកម្ពុជាយើងក៏ធ្វើអីខ្លះដែរអញ្ចឹងគេមាន work plan 3សម្រាប់ដាច់ដライ education ផ្សេង youth ផ្សេង sport ផ្សេងអញ្ចឹង work plan ហ្នឹងចេញម្ដង5ឆ្នាំរួមគ្នាយើងធ្វើអីគេធ្វើអីអញ្ចឹងហើយមានរឿងរ៉ាវជាច្រើនទៀតខ្ញុំមិនដឹងថាតើអាទាំងអស់ហ្នឹងវាគួរជាព័ត៌មានមួយឬក៏បទពិសោធន៍មួយដែលអាចចែកម្លេចទៅខាងលោកគ្រូដែលខ្ញុំគោរពស្រឡាញ់លោកគ្រូហើយសាលានេះខ្ញុំក៏បានដាក់កូនខ្ញុំរៀនមតីនៅនឹងដែរហើយខ្ញុំចង់ចូលរួមចែកម្លេចអ្វីដែលខ្ញុំមានបាទអរគុណអរគុណច្រើនបាទអរគុណបាទតាមពិតអាកាសល្អហើយជួយផ្សព្វផ្សាយចឹងផងខ្ញុំកំពុងតែរើសនយោសម្រាប់មើលខុសត្រូវបញ្ញាបត្ររងរបស់ខ្ញុំវិទ្យាស្ថានអន្តរជាតិអាមេរិកដែលបដោះបដាខាងបញ្ញាបត្ររងអង់គ្លេសand early child education ហើយនឹងខាង school of business ដែលមាន accounting business marketing ដែលយើង launch នៅក្នុងឆ្នាំនេះបាទអញ្ចឹងយើងត្រូវការនាយកនិងនាយករងហើយនឹង dean ហើយនឹង chairperson អញ្ចឹងបើមានអ្នក qualify បងប្អូនដែលធ្វើការជាពិសេសនៅខាងភាសាអង់គ្លេសហើយនឹងខាង business អាចតាក់ទងមកខ្ញុំបាទហ្នឹងហើយតាម Facebook តាម Telegram តាម email ASAPចឹងយកឱកាសនេះប្រម៉ូតផ្សព្វផ្សាយផងដែរហើយ ASAP ណាបាទនាយករងហើយ Dean ហើយ Chairperson ទៅលើជំនាញខាង ESR ទាំងខាងភាសាអង់គ្លេសហើយនឹង Early Childhood Learning ហ្នឹងហើយហើយនឹង Business Dean របស់ Business School អូខេថ្ងៃនេះខ្ញុំអត់មានអីជូនក្មួយក្មួយទេមានតែកាដូចំណេះដឹងតិចតួចប៉ុណ្ណឹងហើយនឹងបូកនឹងការអនុសាវរីយ៍មួយចំនួនដែលខ្ញុំតែងតែចែកចាយឲ្យហើយនឹងថវិកា500ជាទឹកចិត្តបាទបើយើងប្រៀបធៀបជាមួយអ្នកផ្សេងផ្សេងគឺតិចតួចណាស់ក៏ប៉ុន្តែកន្លែងខ្ញុំគឺកន្លែងអប់រំដូច្នេះហើយយើងផ្ដល់ជាកាដូចំណេះដឹងច្រើនជាងសម្ភារៈដូច្នេះសង្ឃឹមថាក្មួយក្មួយមិនប្រកាន់ក៏ប៉ុន្តែជាកិត្តិយសខ្ញុំហើយនិងក្រុមការងារខ្ញុំដែលបានជួបក្មួយៗដែលជាអ្នកដឹកនាំនៃអនាគតបាទយុវបញ្ញវ័នគឺជាអ្នកដឹកនាំនៃអនាគតបាទតាយុវជនដ៏អស្ចារ្យប្រចាំកម្ពុជាហើយក្មួយត្រដឹងថាអ្វីពួកយើងធ្វើគ្មានអីអស្ចារ្យទេត
ៅចាំថាបច្ចុប្បន្នភាពយើងត្រូវតែវិយោគទៅលើយុវជនពោះបច្ចុប្បន្នភាពគេត្រូវការយើងក៏ប៉ុន្តែថ្ងៃក្រោយពួកយើងត្រូវការក្មួយៗច្រើនជាងក្មួយត្រូវការយើងទៅទៀតដូច្នេះហើយជាការដោះដូរក្នុងឆាកជីវិតបើយើងមិនបន្តគ្រប់គ្រងដល់យុវជនជាងទេភាពនិរន្តរភាពនៃការដឹកនាំលូតលាស់ហើយនឹងជោគជ័យมันអាចមានកើតឡើងទេដូច្នេះហើយនៅប្រទេសណាក៏ដោយប្រទេសណាដែរគេស្រឡាញ់គេគ្រប់គ្រងគេជ្រោមជ្រែងគេជួយគេវិនិយោគទៅលើយុវជនវិនិយោគទៅលើអីក៏ដោយគឺបានផលលឿនណាស់ប៉ុន្តែវិនិយោគទៅលើយុវជនគឺយូរក៏ប៉ុន្តែផ្លែផ្កាមកគឺមួយជីវិតដូច្នេះហើយគិតឲ្យជ្រៅណាឲ្យដឹងថាក្មួយសំខាន់មិនត្រឹមតែចំពោះខ្លួនឯងទេសំខាន់ចំពោះសង្គមក្រុមគ្រួសារនិងប្រទេសជាតិដូច្នេះហើយធ្វើអ្វីក៏ដោយកុំភ្លេចចេញពីបរិបទប្រទេសខ្មែរយើងដោយសារយើងត្រូវការអ្នកដឹកនាំយើងត្រូវការអ្នកចេះដឹងក្មួយទៅណាមកណាមានចំណេះចេះហើយកុំហោះហើរប៉ុន្តែដើរមកប្រទេសយើងដើម្បីចូលរួមចំណែកអភិវឌ្ឍពួកខ្ញុំដឹងថាប្រទេសខ្មែរយើងនៅខ្លះអត់ចង់នៅទេក៏ប៉ុន្តែត្រូវដឹងថាគ្មានប្រទេសណាល្អជាងប្រទេសខ្មែរទេបើមិនចឹងទេខ្ញុំមិនរហូតមកពីអាមេរិកមកនៅនេះវិញទេល្អយ៉ាងម៉េចល្អគុណល្អកាយល្អមើលល្អគ្រប់មុខណាហើយចង់ញ៉ាំអីដើរមុខនេះបានចង់ទៅណាជាមួយផ្លែដល់ហើយទេសភាពពោពេញដោយធម្មជាតិច្រើនហើយបើយើងនិយាយទៅប្រជាជនជើងគួរឲ្យស្រឡាញ់ស្រស់ប្រិមប្រៃញញឹមពោពេញដោយទឹកដមណាដូច្នេះចំពោះខ្ញុំមានន័យប៉ុន្តែចំពោះបងប្អូនដែលមិនធ្លាប់ទៅក្រៅនៅនេះគិតទៅធុញខ្លួនឯងប៉ុន្តែដឹងទេកន្លែងយើងគេហៅថា paradise បាទពិតជា paradise បើយើងគុំគិតអំពីអ្វីអ្វីផ្សេងផ្សេងទុកឲ្យគេធ្វើចោះយើងក៏នឹកគិតថាយើងត្រូវអភិវឌ្ឍខ្លួនឯងយើងត្រូវអភិវឌ្ឍក្រុមគ្រួសារយើងហើយសង្គមយើងហើយវាអូតូតើឯងវានឹងលៀងទៅវានឹងអភិវឌ្ឍទៅកាយទៅប៉ុន្តែបើក្មួយគិតវែងឆ្ងាយស្មុគស្មាញនេះអនុច្រើនពេកក្មួយរស់អត់សុបាយទេហើយក៏ក្មួយអត់ដើរទៅមុខដែរដើរជាប់សបុកពេញពេញគប់ដានជើងដូច្នេះហើយមានតែវិធីមួយឯង enjoy learning enjoy having fun enjoy developing yourself enjoy moving forward unconsciously by the time you know ថយក្រោយមកក្មួយទៅដល់មុខលឿនមុនគេប្រទេសអភិវឌ្ឍលឿនជាទីបំផុតប្រជាជនគឺសបោសុបាយដូច្នេះហើយកុំវិលវល់នៅក្នុងស្ថានភាពស្មុគស្មាញទម្លាយឲ្យដើរត្រង់មើលឃើញឲ្យជ្រៅធ្វើឲ្យខ្លាំងហើយឲ្យច្បាស់មួយអត់ងាយបរាជ័យហើយប្រទេសពេលហ្នឹងគឺក្មួយអូសទៅលឿនណាស់ដោយអត់ដឹងខ្លួនចាំប៉ុណ្្នឹងបានណាអរគុណច្រើនក្មួយទាំងអស់គ្នាអរគុណអូបាទអរគុណច្រើនអរគុណអរគុណThank you.
Director IT, Director thông tin menu, Director marketing, Director khang admin, Director khang business chở này. Chẳng ta dương mơ đẳng, mấy đăng tạm mùi ná tới mùi ná, thử ấy chân dương căng sai bị bào. Dương bỏ ho ho qua tới bởi lấy cái thầy tới đây. Thầy thoa mà đá cầm hốn tay cho mình mê khá, bị bào sweat. Mà ta bị bào là oi, gọi là sweat. Nhìn tiên máu dùng phòng cho thang tiết tới tiên. Chúng ta bị bao nhiêu mà hãy chúng ta cố bế. Chẳng dừng lấy cái hóa tập bạc tay. Ta chúng ta bị bao nhiêu mà bơ tay vừa tay một cái đấy. Tiền cho máu tặng một chỗ mỗi phút bạch tay. Né. Mình đây thả cục khổng mơ khó trấy. Ở đất đỏ. Là ô à khó chứ à xá. Dừng anh đừng. Đồng bây ở công hôn chỗ cháy to thì dừng áo vào sau. Chặt ở chuột xong bây chặt cái mét ta phải là cái họ đó à cá ở cái thôi trong bên này chẳng đấy mà chẳng chỉ ca lực thực chất xong chun không muối mà nẹt muối ta
ប៉ុន្តែអត់ដល់តែអូខេទាំងអរគុណម្ដងទៀតណាបាទបាទជើជើជាមួយណាគឺអូខេ